ទូឯកនាងវិធាវីក្នុងរឿងផ្កាស្ពូនឆ្នាំ1965នោះបានទទួលមរណភាពហើយលោកស្រីញនសំណុំអតិតៈពិធីការនីលខោនជិតនឹងជាទូឯកនាងវិធាវីខ្សែភាពយន្តរឿងផ្កាស្ពូនឆ្នាំ1965បានទទួលមរណភាពហើយក្នុងប្រជាជនមាយុ80ឆ្នាំ បយូងតាមការប្រកាសរបស់ក្រមប្រាសរយាបានដឹងថាអតីតកវិធីការនេះលខោនចិត្តឬលខោនវិ័យនៃប្រទេសកម្ពុជាសម័យសង្គមរេះនិយមនិងជាទូនាងវិធីវីក្នុងខ្សែភិបជនឬផ្កាស្រពូនព្រមទាំងជាអនុប្រធានការិយាល័យវប្បធម៌ខាត់បាត់ដំបងទស្សវត្សឆ្នាំ90 លោកស្រីញញសានុមបានទទួលមរណភាពនៅវេលាម៉ោង6:30នាទីល្ងាចថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2021នីកេហត្តានរបស់លោកស្រីកបែសាឡាពីធ្នូក្រុងបាត់ដំបងខេត្តបាត់ដំបងក្នុងចំណោមអាយុ80ឆ្នាំដោយជំងឺមហារីកកូនកណ្ដោលក្រោយពីលោកស្រីឃ្លែកខ្លួនជឿភ្លាមកាលពីថ្ងៃទី11ខែសីហាឆ្នាំ2021កន្លងទៅ នេះជាដំណឹងដ៏រន្ធត់និងក្រៀមក្រំបំផុតក្នុងការបាត់បង់ធនធានដ៏កម្រនៅក្នុងជំនឿចិត្តយើងដែលធ្លាប់បានសាងស្នាដៃជាច្រើនលើវិស័យសិល្បៈហើយពិធីបុណ្យសពរបស់លោកស្រីកំពុងរៀបចំតាមគន្លងប្រពុទ្ធសាសនានីកេហដ្ឋានរបស់លោកស្រីនៅបូជានៅវត្តបាឆានាថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2021វេលាព្រឹកម៉ោង8 បុគ្គលដែលថាលោកស្រីសានុមមានស្រុកកំណើតនៅខេត្តកំពង់ឆ្នាំងក្នុងត្រកូលអ្នករិទ្ធិការបម្រើការនៅក្នុងព្រះបរមរាជវាំង នៅចុងទស្សវត្សឆ្នាំ50លោកស្រីបានចូលសិក្សាផ្នែកលកោនចិត្តនៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈលោកស្រីញនសនុំបានសម្ដែងជាទួលសំខាន់សំខាន់នៃទួលលកោនន័យលើឆាកនិងវត្ថុចិត្តជាច្រើនដោយទទួលបានការពេញចិត្តពីមហាជជននិងទស្សនិកជនចំនួននោះនៅឆ្នាំ1965លោកស្រីបានសម្ដែងជាទួលនាងវិធិវីទួលឯកក្នុងខ្សែភាពយន្តរឿងផ្កាស្រពូនដែលជាអស ಸಲ್ಲ ដល់ប្រិយល្បាញ ផ្នែកជាតិនិពន្ធដោយលោកនោះហាច់តាមរយៈខ្សែភិបញ្ញនរួមការសពូននេះមហាទស្សនកិច្ចជនខ្មែរមិនតិចទេរំជួលចិត្តនិងស្ងើចសរសើរពីទីបកសលរបស់លោកស្រីហើយរងចាំនៅការសំដាយនេះមិនភ្លេចរហូតដល់សពថ្ងៃនេះក្រោយរបបផ្លូវក្រហមបចាប់ទៅលោកស្រីញយសណុំបានចৌបម្បើក្នុងវិស័យសិល្បៈដដែលក្នុងនាមជាគ្រូបង្ហាត់និងជាមន្ត្រី នៃមន្តីវប្បធររហូតបានខ្លាយទៅជាអនុប្រធានការិយាល័យសិល្បៈនៅទសវត្ស90លោកស្រីសនុំគឺជាភរជារបស់លោកកៅលឹមហៀងអ្នកនិពន្ធបាត់ភ្លេញនិងចម្រៀងដល់ប្រៃល្បាញមួយរូបនិងជាម្ចាស់បាត់កម្ពុជាមិត្តភូមិខ្ញុំផងដែរបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា